បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនជួបជាមួយខ្ញុំបាទឈុនអញ្ចឹងគឺវីដេអូនឹងដែរខ្ញុំចង់មកប្រាប់បងប្អូនតាក់ទងអំពីរបៀបចាក់ចម្រៀងលើ YouTube ដោយបិទអេក្រង់មិនរលត់ចម្រៀងបងប្អូនដូចថាពេលយើងបិទអេក្រង់ទៅចម្រៀងនៅទៅលឺធម្មតាដូចយើងចាក់ជាលក្ខណៈ MP3 អញ្ចឹងអញ្ចឹងមុននឹងឈានដល់វីដេអូមួយហ្នឹងសូមបងប្អូនដែលចូលមើលថ្មីសូមចុច like subscriber និងរូបកណ្ដឹងខ្ញុំម្នាក់មួយផងដើម្បីទទួលបានចំណេះដឹងនិងវីដេអូថ្មីថ្មីពីខ្ញុំបាទជារៀងរាល់ថ្ងៃអញ្ចឹងបាទអញ្ចឹងសូមបងប្អូនជួយចុចម្នាក់មួយផងបងប្អូនបាទអញ្ចឹងជាដំបូងបងប្អូនចូលមកកាន់ App Store មកសម្រាប់ iPhone តែសម្រាប់ដូចថា Android ចូលក្នុង Play Store អញ្ចឹងបើ iPhone ចូលទៅក្នុង App Store គឺកម្មវិធីហ្នឹងវាមានទាំងពីរបងប្អូនApp Store ក៏មាន Play Store ក៏មានបាទតោះអញ្ចឹងយើងចូលក្នុង App Store មកសម្រាប់ iPhone ពេលបងប្អូនចូលមកកាន់ App Store មកបងប្អូនសេករកនេះណាពាក្យនេះ Ubercart បាទ Ubercart ចឹងមកបងប្អូនរួចហើយបងប្អូនយកពាក្យ Ubercart ហ្នឹងមកបាទអាទី1ហ្នឹងរួចហើយបងប្អូនអូសឡើងលើមកចឹងនេះបងប្អូនយក Ubercart មកនេះអាឡែងសញ្ញាដូចផ្កាយចុចលើវាមកហើយកម្មវិធីហ្នឹងគេទៅតែបង្កើតទេបងប្អូនបាទគេទៅតែបង្កើតដែរទេអញ្ចឹងគេចាប់ដើមទេសសាក់លបងក៏ខ្ញុំចូលទៅ down មើលអញ្ចឹងគឺប្រើទៅវាស្រួលដែរបងប្អូនគ្រាន់ថាវាលោតពាណិជ្ជកម្មម្ដងម្ដងដែរអញ្ចឹងបាទប៉ុន្តែมันជាបញ្ហាទេធម្មតាយើងសំខាន់ឲ្យវាបាន lock screen អេក្រង់យើងបានពេលយើងចាក់ចម្រៀងស្ដាប់អីចឹងទៅយើងធ្វើការទៅអីវាស្រួលដែរអញ្ចឹងមិនដូចយើងចាក់ YouTube ទៅពេលដល់ដាក់ក្នុងកប៉ាល់វារេលវាអីចឹងយើងបិទអេក្រង់ទៅវាលលត់ចឹងទៅវាស្ដាប់អីអត់ស្ដាប់ចម្រៀងមិនបានអីចឹងបាទនេះវាអត់ទេយើងនេះធម្មតាអញ្ចឹងសម្រាប់ថាបងប្អូន down ហើយបងប្អូនចុចទៅលើពាក្យopen ហ្នឹងមកអញ្ចឹងបន្ទាប់ពីចូលកន្លែងហ្នឹងហើយបងប្អូនជ្រើសយកនេះបងប្អូនយកកន្លែងពាក្យ YouTuber ហ្នឹងមកបាទ YouTuber ហ្នឹងវាស្រួលស្រួលទេបងប្អូនវាអត់ពិបាកទេចុចយកលើ YouTuber ហ្នឹងមកតែខ្ញុំអធិស្ឋានបងប្អូនផងបាទដោយសារខ្ញុំចាក់អត់កើតទេព្រោះតែចាក់ចុច copyright ហើយអញ្ចឹងខ្ញុំអត់ចាក់ទេអញ្ចឹងបងប្អូនអូសរកចម្រៀងណាដែលបងប្អូនចូលចិត្តមកបាទរកចម្រៀងដែលយើងចូលចិត្តហ្នឹងមករួចទៅបងប្អូនចុចស្ដាប់ទៅហើយ lock screen ទៅបិទអេចាក់សោអេក្រង់ទៅគឺវានៅទៅលឺបងប្អូនវាអត់អីទេវាស្ដាប់បានធម្មតាយើងដាក់នឹងកប៉ាល់អីយើងធ្វើការអត់មានរំខានយើងថាដូចពីមុនធម្មតាយើងចង់ស្ដាប់ទៅយើងចាក់ YouTube ហើយយើងដាក់នឹងកប៉ាល់ដល់ពេលអញ្ចឹងវារេលវាប៉ះនឹងសាច់កផ្លូវយើងអញ្ចឹងទៅវាអត់លុតវាឆ្លងទៅចម្រៀងផ្សេងអញ្ចឹងទៅបាទតែនេះអត់ទេអញ្ចឹងគឺវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេសូមបងប្អូនជួយចុច subscribe ខ្ញុំម្នាក់មួយផងបងប្អូនបាទអរគុណច្រើនជំរាបលា bye bye។